រឿងក្តៅកគុកមួយនៅក្នុងសង្គមបរិយាកាសនយោបាយស្រុកខ្មែរពីម្សិលមិញនឹងថ្ងៃនេះរឿងប្រជុំសភាអឺរ៉ុបកាលពីថ្ងៃទី13បានធ្វើឲ្យសង្គម Facebook ស្ទើរតែកលាប់ចាក់វាកលាប់ចាក់ឬអីខាងអាស៊ីសេរីខាងសង្គមអ្នកប្រឆាំងគេស្រែកថាជាថ្ងៃអវសានរបស់រដ្ឋាភិបាលលោកហ៊ុនសែនហើយសហគមន៍អឺរ៉ុបមិនគ្រប់គ្រងរដ្ឋាភិបាលទីក្រុងភ្នំពេញទេគេស្រែកថាអញ្ចឹងអ្នកប្រឆាំងគេស្រែកថាអញ្ចឹងគេស្រែកថាសហគមន៍អឺរ៉ុបអត់ទទួលស្គាល់រដ្ឋាភិបាលថ្មីរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទេយើងងាកទៅមើលក្នុងផេករបស់លោកសំរងស៊ីម្ដងតើមានរឿងអ្វីផ្លែកណាបងប្អូនមើលនេះរូបភាពនេះរូបភាពនេះគឺជាទស្សនភាពពិតរបស់លោកសំរងស៊ីដែលគាត់បានអួតអាងប្រាប់ប្រជាពលរដ្ឋខ្មែរឲ្យដឹងថាសហគមន៍អឺរ៉ុបជាអ្នកហៅគាត់ទៅចូលរួមប្រជុំបងប្អូនឃើញអត់ក៏ប៉ុន្តែបាត់ប្រកបណាស់លោកសំរងស៊ីមិនបានត្រូវគេកោះហៅគាត់ទៅរួមប្រជុំនៅក្នុងការប្រជុំពេញអង្គជាផ្លូវការរបស់សភាអឺរ៉ុបនោះឡើយមិនខុសអីពីក្លៅជេមសុកបានធ្វើបទអត្ថាធិប្បាយបញ្ជាក់ប្រាប់យើងទេថាលោកសំរងស៊ីនេះសាគមអឺរ៉ុបគេអត់បានហៅទៅចូលរួមទេអញ្ចឹងអត់បានទៅចូលរួមទេបាទហើយយើងឃើញយើងឃើញនៅក្នុងពេកផ្លូវការរបស់លោកសំរងស៊ីបានបង្ហោះអួតអាងថាគាត់ពិតជាបានចូលរួមប្រជុំជាមួយនឹងសភារបស់សហគមន៍អឺរ៉ុបមែនសភាអឺរ៉ុបមែនអញ្ចឹងយើងសួរថាហេតុអីបានជាយើងមិនឃើញសំរងស៊ីឬក៏ក
ំមនោវិជ្ជាយ៉ែមពុនរិទ្ធម្ដេចក៏គេមិនបង្ហោះលិខិតអញ្ជើញពួកគេទាំងអស់នោះឲ្យទៅចូលរួមប្រជុំហ៎បងប្អូនសំណួរសួរថាហេតុដូចម្ដេចបានជាទាំងលោកសំរងស៊ីទាំងភិក្ខុខាងកូនស្រីកឹមសុខាកម្មនុវជាឬក៏យ៉ាងបណ្ឌិតទាំងពីរភិក្ខុនឹងសិតតែត្រែកអួតអាងថាពួកគេពិតប្រាកដជាបានទៅចូលរួមប្រជុំជាមួយនឹងសភាអឺរ៉ុបមែនក៏ប៉ុន្តែយើងប្រឹងស្វែងយល់យើងប្រឹងស្រាវជ្រាវសម្បើមណាស់ដើម្បីរកអាលិខិតអញ្ជើញហ្នឹងណារបស់សភាអឺរ៉ុបហ្នឹងវាអត់ឃើញមានបងប្អូនណាមានតែអត់ជួយបង្ហោះចូលមកឲ្យជាសាធារណៈឲ្យសង្គម Facebook បានដឹងផងលោកសំរងស៊ីក្តីនាងកឹមមនោវិជ្ជាក្តីបើមានសុំបង្ហោះចេញផងម៉េចជួយអប្រូអសាររបស់អ៊ំក្នុង24ម៉ោងផងបងប្អូនឯកភាពចំពោះសំណពររបស់យើងអត់យើងចង់ឲ្យមានភាពពិតប្រាកដយើងអត់ចង់ឲ្យអ្នកណាបោកប្រាស់អ្នកណាទេតាមការពិតខ្ញុំចង់ជំរាបប្រិយមិត្តឲ្យបានជ្រាបថាអញ្ចែខ្ញុំមិនដឹងថារឿងនេះតើពិត 100% ឬមួយក៏វាយ៉ាងណាទេខ្ញុំចង់សុំយោបល់របស់សមាជិកឬក៏សមាជិកានៃអង្គប្រឹក្សារបស់យើងដែលរស់នៅឯនីយសមុទ្រអ្វីដែលគាត់បានប្រាប់យើងណាគាត់ថាអញ្ចែសុំយោបល់តិចមកថាតើនៅក្នុងការប្រជុំសភាឬមួយក៏ការប្រកាសគេហៅថាសវនាការរបស់តឡាការនៅលោកខាងលិចណាគេតែងធ្វើកៅអីមួយសម្រាប់ឲ្យដែងណែគេហៅថាសាធារណជនចូលទៅស្ដាប់សវនាការនោះឬក៏ទៅស្ដាប់ការប្រជុំនោះមែនតែទេនៅស្រុកគេណាប្រិមិត្តមានណែជួយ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 បញ្ជាក់តិចមកខ្ញុំឃើញទស្សនភាពការប្រជុំសភាអឺរ៉ុបនេះធ្វើឲ្យខ្ញុំនឹកស្រមៃមកឃើញតឡាការខ្មែរក្រហមនៅព្រំពេញយើងនេះគឺគេក៏មានរៀបចំកន្លែងសម្រាប់ប្រជាពលរដ្ឋសាធារណជនណាចូលរួមស្ដាប់ហ្វ្រីហ្វ្រីអញ្ចឹងដែរអូកៅអីឡៅទឿ6ដុល្លារដល់ថ្នាក់លក់សបុតផងខ្ញុំលុចជាមិនដឹងទេណាចំណុចនេះណាមើលប្រិយមិត្តដែលនៅបារាំងដែលនៅអាមេរិកកាំងដែលនៅកាណាដាអីហ្នឹងណា
មានអញ្ចឹងមែនអត់មើលជួយប្រាប់មកអង្គប្រុសប្រាជ្ញយើងផងពិតជាមានអញ្ចឹងមែនទេសភាយើងអត់មានទេណាសភាកម្ពុជាយើងអត់មានទេតុលាការនៅស្រុកខ្មែរយើងក៏អត់មានដែរបើមានមានកន្លែងអង្គុយក្នុងសវនាការហ្មងឥឡូវសុំមើលជាវីដេអូវិញបាទណានេះយ៉ានេះគួយនៅឡៅទឺអញ្ចឹងណាបងប្អូននេះនេះឃើញទេមើលម្ដងទៀតមានតែខ្លះថាបើចង់ចូលស្ដាប់ត្រូវបង់លុយ6ដុល្លារមកខ្លះថា20ដុល្លារឃើញទេយើងអត់ចង់ឲ្យវាមានការភ័ន្តច្រឡំណាយើងអត់ចង់ឲ្យមានការភ័ន្តច្រឡំទេតើគាត់ទៅចូលរួមប្រជុំជាផ្លូវការឬមួយគ្រាន់តែជាអ្នកទៅអង្គុយស្ដាប់គេប្រជុំឃើញទេក៏ប៉ុន្តែលោកសំរងស៊ីក្ដីនាងកឹមមនុស្សវិជ្ជាក្ដីសត្វតែបានអះអាងតែរៀនខ្លួនថាពួកគេបានត្រូវសភាអឺរ៉ុបអញ្ជើញទៅជាភ្ញៀវកិត្តិយសអូខេឥឡូវខ្ញុំចង់ជម្រាបប្រិយមិត្តឲ្យបានជ្រាបថាហេតុអីបានជាចាំបាច់លោកសំរងស៊ីគាត់កុហកយើងធ្វើអីមិនថានាងកឹមមនោវិជ្ជាមិនថាលោកសំរងស៊ីពួកអ្នកសុទ្ធតែកុហកប្រជាពលរដ្ឋខ្មែរកុហកដើម្បីអីដើម្បីអួតអាងប្រាប់ថាសហគមន៍អន្តរជាតិគេយកចិត្តទុកដាក់ជាមួយនឹងពួកប្រឆាំងខ្លាំងណាស់មែនការប្រជុំសភានោះគេពិតជាបានលើកពីរឿងហេតុផលរបស់ប្រទេសកម្ពុជាមែនខ្ញុំឯកភាពលើចំណុចនេះវាមិនមែនថាអត់ទេណាអានឹងយើងត្រូវតែនិយាយការពិតមិនមែនអត់ទេបាទគឺមានពិតប្រាកដចឹងមែនខ្ញុំសុំជម្រាបប្រិយមិត្តប
តាំងពីម្សិលមិញទី13កញ្ញាសហភាពអឺរ៉ុបបាទតាំងពីម្សិលមិញថ្ងៃទី13បាទអង្គទុកប្រាជ្ញរបស់យើងបានចេញសូទាំងមិនអស់ចិត្តដោយសារយើងប្រម៉ែប្រមូលតួលេខវាអត់អស់សេចក្តីតន្តន័យអត់តន់អស់សេចក្តីលទ្ធផលវាអត់តន់អស់សេចក្តីថ្ងៃនេះយើងប្រឹងប្រម៉ែប្រមូលប្រម៉ែប្រមូលឲ្យអស់តាមការពិតទៅខ្ញុំចង់ជម្រាបប្រិយមិត្តឲ្យបានជ្រាបថាសភានៃសហគមន៍អឺរ៉ុបមកទល់នឹងម៉ោងនេះគឺអត់តាន់បានសម្រេចចិត្តថាដាក់ទរណកម្មមកលើប្រទេសកម្ពុជាទេសភាអឺរ៉ុបមិនតាន់បានសម្រេចចិត្តថាមិនទទួលស្គាល់រដ្ឋាភិបាលកម្ពុជាក៏នៅឡើយដែរបងប្អូនត្រូវបែងចែកឲ្យច្បាស់លើចំណុចនេះឥឡូវសូមស្ដាប់ព័ត៌មានពិតនេះបានបោះឆ្នោតអនុម័តលើសេចក្តីសម្មួយស្ដីពីស្ថានភាពនៅកម្ពុជាដោយបានស្នើដល់រដ្ឋាភិបាលទីក្រុងភ្នំពេញឲ្យទម្លាក់គ្រប់បទចោទប្រកាន់នៅដល់លែងលោកកឹមសុខាឲ្យមានសេរីភាពពេញលេញឡើងវិញក្រៅពីករណីប្រធានអតីតគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាសហភាពអឺរ៉ុបក៏បានទាមទារឲ្យមានការទម្លាក់បទចោទប្រកាន់លើថ្នាក់ដឹកនាំនយោបាយផ្សេងទៀតរបស់អតីតគណៈបក្សសង្គ្រោះជាតិមានទាំងលោកសំទាំងស៊ីផងដែរគួយគុនធារាជូនព័ត៌មាននៅក្នុងសេចក្តីសម្រេចចិត្តមួយដែលបានអនុម័តដោយលើកដៃនាសម័យប្រជុំពេញអង្គក្នុងទីក្រុងស្រាស្បូប្រទេសបារាំងសហភាពអឺរ៉ុបបានស្នើដល់រដ្ឋាភិបាលកម្ពុជាឲ្យទម្លាក់គ្រប់បទចោទប្រកាន់លើលោកកឹមសុខានឹងដោះលែងប្រធានអតីតគណៈបក្សសង្គ្រោះជាតិរូបនេះឲ្យមានសេរីភាពពេញលេញឡើងវិញក្រៅពីករណីលោកកឹមសុខាសេចក្តីសម្រេចចិត្តរបស់សភាអឺរ៉ុបដដែលនេះក៏មានជាប់ពាក់ព័ន្ធនឹងអ្នកទទួលខុសត្រូវនយោបាយផ្សេងទៀតដូចយ៉ាងរុកលោកសំលៀងស៊ីដែលកំពុងទទួលរងបទចោទប្រកាន់និងដែលកំពុងភៀសខ្លួនរស់ក្នុងប្រទេសបារាំងដើម្បីគេចពីពន្ធនាគារសេចក្តីសម្រេចចិត្តរបស់សភាអឺរ៉ុបពេលនេះបានធ្លាក់មក4ថ្ងៃក្រោយពីតុលាការគុំវិញបានសម្រេចដោះលែងលោកកឹមសុខាពីពន្ធនាគារត្រពាំងព្រំខេត្តត្បូងឃ្មុំទៅឃុំនៅក្នុងគេហដ្ឋានរបស់លោកដោយមានការត្រួតពិនិត្យតាមផ្លូវតុលាការវិញការបដូរពីការឃុំខ្លួនក្នុងពន្ធនាគារទៅឃុំក្នុងផ្ទះត្រូវបានចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញលោកគីរទ្ធីលើកឡើងពីបញ្ហាសុខភាពរបស់លោកកឹមសុខាគួររំលឹកជូនថាលោកកឹមសុខាបានជាប់ចោទពីបទក្បត់ជាតិនិងត្រូវបានបញ្ជូនទៅឃុំក្នុងពន្ធនាគារត្រពាំងប្លង់ខេត្តត្បូងឃ្មុំកាលពីខែកញ្ញាឆ្នាំ2017ទន្ទឹមនឹងទាមទារឲ្យទម្លាក់បទចោទប្រកាន់លើលោកកឹមសុខារួមទាំងអ្នកទទួលខុសត្រូវនយោបាយដទៃទៀតរបស់អតីតគណៈបក្សសង្គ្រោះជាតិសហភាពអឺរ៉ុបតាមរយៈសេចក្តីសម្រេចចិត្តរបស់ខ្លួនក៏បានធ្វើការរិះគន់វាយប្រហារពីការធ្វើទុកបុកម្នេញឥតស្រាកស្រាន្តទៅពួកប្រជាឆាំងនិងរិះគន់លើច្បាប់បោះឆ្នោតរបស់កម្ពុជាបច្ចុប្បន្នសម្រាប់សហភាពអឺរ៉ុបការបោះឆ្នោតសភានៅកម្ពុជានាចុងខែកក្កដាកន្លងមកដែលគណៈបកប្រជាជនទទួលបានអាសនៈទាំងអស់ជាការបោះឆ្នោតមិនសេរីនិងមិនយុត្តិធម៌ចំណែកបានសេចក្តីថាម៉េចសហភាពអឺរ៉ុបបានអនុម័តដោយការលើកដៃព្រមព្រំគ្នាតែសុំកំភាន់ច្រឡំឲ្យសោះសហភាពអឺរ៉ុប
អត់បានអនុម័តដាក់ទោសដាក់ទរណកម្មឬក៏ដាក់ទណ្ឌកម្មអ្វីមកលើរដ្ឋាភិបាលទីក្រុងភ្នំពេញទេតាមការពិតសហភាពអឺរ៉ុបបានត្រឹមតែស្ថិតនៅក្នុងការរៀបរៀងបើបងចាំពាក្យខ្ញុំឲ្យបានចាប់ពាក្យរបស់ខ្ញុំបាទឲ្យបានសហភាពអឺរ៉ុបកំពុងតែស្ថិតនៅក្នុងស្ថានភាពរៀបរៀងមិនហ៊ានប្រកាសដាក់គំនាបសេដ្ឋកិច្ចឬមួយក៏មិនហ៊ានប្រកាសថាខ្លួននឹងមិនទទួលស្គាល់រដ្ឋាភិបាលទីក្រុងភ្នំពេញទេបានត្រឹមតែដាក់ការព្រួយបារម្ភបានត្រឹមតែស្នើសុំឲ្យរដ្ឋាភិបាលទីក្រុងភ្នំពេញបន្ធូរបន្ថយបរិយាកាសនយោបាយនឹងបន្តិចទៅវាបានត្រឹមតែប៉ុណ្្នឹងទេវាខុសអំពីការស្រែករបស់ពួកប្រឆាំងនៅក្រៅស្រុកវាខុសអំពីការស្រែករបស់ជនច័ន្ទបោះអាស៊ីសេរីគេស្រែកជ័យយោគេថាសភាអឺរ៉ុបកំពុងតែសំពងក្បាលមកលើរដ្ឋាភិបាលទីក្រុងភ្នំពេញហើយណូអត់ទេបងប្អូនសូមកុំយល់ច្រឡំពាក្យនេះឲ្យសោះខ្ញុំចង់ជម្រាបអំពីទិដ្ឋភាពនយោបាយការបរទេសបន្តិចច្បាប់អន្តរជាតិជម្រាបជូនឲ្យប្រិយមិត្តឲ្យបានជ្រាបថាហេតុអីបានជាសភារបស់សហភាពអឺរ៉ុបគេមិនហ៊ានទាន់សម្រេចចិត្តមិនទទួលស្គាល់រដ្ឋាភិបាលទីក្រុងភ្នំពេញហេតុអីវាមានហេតុផលចម្បងធំណាស់វាមិនអាចទេបងប្អូនវាមិនអាចទេខ្ញុំប្រើពាក្យថាវាមិនអាចទេខ្ញុំប្រើពាក្យឧបមាមួយថាបើសិនជាសភាអឺរ៉ុបគេអនុម័តឲ្យសម្រេចចិត្តមិនទទួលស្គាល់រដ្ឋាភិបាលទីក្រុងភ្នំពេញរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននោះបណ្ដាប្រទេសដែលមានទូតជាមួយនឹងកម្ពុជាហើយដែលជាសមាជិករបស់ EU ទាំងអស់100% ត្រូវតែដើរចេញពីទីក្រុងភ្នំពេញមែនដែរទេពីព្រោះអ្នកឯងអត់ទទួលស្គាល់រដ្ឋាភិបាលទីក្រុងភ្នំពេញទៅហើយរឿងអីត្រូវដាក់ទូតទៀតអញ្ចឹងបានន័យថាចំណងទូតត្រូវដាក់រួមទាំងទូតរបស់សហគមន៍អឺរ៉ុបហ្នឹងក៏ត្រូវតែដកចេញដែរណារឿងវាធ្ងន់ធ្ងរអញ្ចឹងសូមបងប្អូនកុំយល់ច្រឡំឲ្យសោះมันអាចទេសហភាពការដល់កម្រិតនេះ EU គេអត់សម្រេចចិត្តឡើយធ្ងន់ធ្ងរណាស់នេះគេហៅថាប្រកាសសង្គ្រាមការទូតជាមួយនឹងកម្ពុជាហើយបងប្អូនมันអាចភ្លេចបានដែរទេថានៅក្នុង28ប្រទេសដែលជាសមាជិករបស់ EU គឺមាន4-5ប្រទេសទៅហើយ
ដែលបានដាក់ចេញនៅសេចក្តីថ្លែងការណ៍លិខិតអបអរសាទរទទួលស្គាល់រដ្ឋាភិបាលទីក្រុងភ្នំពេញយើងណាវាមិនមែនជាឯកច្ឆន្ទទាំង28ប្រទេសនោះក៏អត់ដែរអញ្ចឹង EU មិនងាយនឹងសម្រេចចិត្ត 100% ថាអាចដាក់ទណ្ឌកម្មឬក៏យ៉ាងណាយ៉ាងណីតាមការស្នើសុំរបស់អាមេរិកសំរងស៊ីនេះគឺអត់ទេនៅមានរឿងមួយទៀតមានអ្នកអត្ថាធិប្បាយមួយចំនួនបាននិយាយចេញពីស្រុកបរាំងមកថាព្រះសង្ឃមួយអង្គសម្ភាសជាមួយនឹងអាស៊ីសេរីគេនិយាយថាសហគមន៍អឺរ៉ុបទុកពេលឲ្យរដ្ឋាភិបាលទីក្រុងភ្នំពេញរយៈកាលអរិយៈពេល3ខែដើម្បីឲ្យកែបរិយាកាសនយោបាយនៅក្នុងប្រទេសនឹងឲ្យធូរស្រាលគេប្រើអញ្ចឹងម្ដងទៀតគេប្រើពាក្យថា EU ទុកពេលឲ្យកម្ពុជា3ខែដោយសារតែគេមិនចង់ដាក់គំនាបមិនចង់ធ្វើបាបប្រទេសកម្ពុជាទេពេលណាធ្វើទៅវាប៉ះពាល់ដល់ប្រជាពលរដ្ឋខ្មែរគេថាគេអាណិតប្រជាពលរដ្ឋខ្មែរគេនិយាយចឹងណាក៏ប៉ុន្តែក្នុងនាមអង្គប្រុកប្រាជ្ញខ្ញុំចង់ជម្រាបបងប្អូនទាំងអស់គ្នាឲ្យបានជ្រាបថាវាផ្ទុយស្រឡះទៅវិញចង់ជម្រាបបងប្អូនរឿងគឺវាអញ្ចេះទេតាមការពិតទៅសភាអឺរ៉ុបគឺសុំទុកពេល3ខែទៀតដើម្បីគិតខុសគ្នាណាបងប្អូនណាពាក្យពីរហ្នឹងខុសគ្នាណាសភាអឺរ៉ុបសុំពេល3ខែទៀតដើម្បីធ្វើការសម្រេចចិត្តថាតើគួរទទួលស្គាល់រដ្ឋាភិបាលកម្ពុជាឬមួយក៏មិនទទួលស្គាល់ឃើញយោបល់ពីរហ្នឹងវាបញ្ជាក់គ្នាអត់យោបល់ទី1ចម្លើកអំបញ្ញមិញគេថាសភាអឺរ៉ុបទុកពេល3ខែឲ្យកម្ពុជាតែអង្គប្រឹក្សារបស់យើងបែរជានិយាយផ្សេងយើងមើលឃើញយ៉ាងច្បាស់ថាសភាអឺរ៉ុបកំពុងតែស្ថិតក្នុងស្ថានភាពអល់ឯងគេហៅថាអល់ឯងបងប្អូនយល់ទេអាចមិនពាក្យថា EU អល់ឯងកំពុងតែអល់ឯង Yes ក៏មិនហ៊ាន Yes No ក៏មិនហ៊ាន No អាហ្នឹងគេហៅថាអល់ឯងគឺ EU សុំឈរខ្លួនអនុប្រវេតរយៈពេល3ខែទៀតដើម្បីគិតរឿងគឺរឿងពិតគឺវានៅកន្លែងនេះអញ្ចឹងសូមបងប្អូនកុំយល់ច្រឡំអាបញ្ហាហ្នឹងឲ្យសោះឥឡូវយើងសម្លឹងមើលអំពីចិត្តគំនិតរបស់សំរងស៊ីវិញតើគាត់ចង់បានអីឲ្យពិតប្រាកដសំរងស៊ីក្នុងពេលនេះគឺគាត់កំពុងតែមានចេតនាតោងកលិចរបស់លោកកឹមសុខាស្អីទៅដែលហៅថាតោងកលិចលោកកឹមសុខាសំរេចស៊ីគាត់កំពុងតែគិត
ក្នុងចិត្តរបស់គាត់ក្រោយពេលដែរគាត់ឃើញអកប្បកិរិយាបន្ធូរបន្ថយរឿងក្តីរបស់កម្មសខាពីជាប់គុកនៅក្នុងតពាំង ផ្លុងឲ្យមកឃុំខ្លួននៅក្នុងផ្ទះសំរាំងស៊ីគាត់បានទុះទាញ 100% ថាថ្ងៃណាមួយប្រកាសជាមានការដោះលែងលោកកម្មសខាជាស្ថាពរដូច្នេះហើយទើបអាមសៀសំរាំងស៊ីនេះប្រើភាពវៃឆ្លាតរបស់គាត់គាត់ខិតខំឆ្លេឆ្លាស្រែកម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតថាគឺគាត់នេះហើយដែលជាអ្នកមានគុណសម្បត្តិដ៏ធំធេងដើម្បីជួយដោះលែងកំសុខាណែវាទៅចេះបងប្អូនយល់ថាយល់ថាសំរាំងស៊ីគាត់ឆ្លាតទេតែគាត់ឆ្លាតខាងខូចអាហ្នឹងគេហៅថានយោបាយសីលាគាត់ប្រងសីលារឿងក្តីកំសខាបានន័យថាគាត់ភ្ជាប់ខ្លួនគាត់ផងវាមានគោលបំណងពីរគោលបំណងទី1គាត់ចង់ឲ្យប្រជាពលរដ្ឋខ្មែរដែលធ្លាប់គ្រប់គ្រងគណៈបក្សសង្គ្រោះជាតិឲ្យលើកសរសើរថាដោយសារលោកសំរាំងស៊ីគាត់ខិតខំប្រឹងធ្វើការសម្បើមណាស់ទើបបានជាលោកកឹមសុខានឹងវារួចខ្លួនណានឹងបំដងទី1គោលបំដងទី2របស់អាមសៀសំរាំងស៊ីនេះគឺគាត់ចង់ភ្ជាប់ខ្លួនគាត់ទៅជាមួយនឹងលោកកឹមសុខាបើដោះលែងកឹមសុខាសូមដោះលែងសំរាំងស៊ីផងណែនៅកន្លែងនេះឃើញទេឃើញគាត់ឆ្លាតទេអាហ្នឹងគេហៅថាអាអ្នកនយោបាយឆ្លាតឆ្លាតខូចឆ្លាតខាងខូចខ្លួនគាត់ត្រូវប្រឈមមុខជាមួយនឹងច្បាប់ជាមួយនឹងទោសជាច្រើនវ័នកកកឹមសខាមកទល់ម៉ោងនេះប៉ុន្តែតែគាត់ជាប់គុកមែនក៏ប៉ុន្តែកឹមសខាមិនទាន់ជាទាន់ដិតឡើយអញ្ចឹងគាត់ដឹងថាកឹមសខាអាចនឹងរួចខ្លួនបានដោយស្រួលជាងគាត់គាត់ទោសវាច្រើនពេកទោសបរិហាគេនឹងឡើងមកកភ្លុះទៅឥឡូវនេះនៅមានត្រៀមទទួលទោសក្បត់ជាតិមួយទៀតដែលប្រធានបទយើងនឹងលើកនៅក្នុងពេលបន្តិចទៀតចឹងអាមសៀសំរាំងស៊ីនេះគាត់ឆ្លាតអញ្ចឹងគាត់ធ្វើខ្លួនគាត់កេងលោទៅវាអាចបានបើរួចកឹមសខាសុំរួចគាត់ផងអំបញ្ញបាញ់នេះយើងក៏បានឃើញសហគមន៍អឺរ៉ុបគេក៏លើកឈ្មោះកឹមសខាផងនិងលើកឈ្មោះសំរាំងស៊ីផងដោយឡែករឿងថាឲ្យស្ដារគណៈបក្សសង្គ្រោះជាតិឲ្យរស់ឡើងវិញហើយនឹងមនុស្ស118នាក់ដែលពួកគេទាំងសំរាំងស៊ីទាំងកឹមមនោវិជ្ជាខិតខំប្រឹងប្រែងស្រែកទាំងអាមាមានអង្គប្រុសប្រាជ្ញរបស់យើង
សម្លឹងមើលអត់មានឃើញចំណុចដែលអាចរស់ឡើងវិញបានសោះអត់ទេចង់ជម្រាបបងប្អូនប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសឲ្យបានជ្រាបថាបើសិនជាបងប្អូនស្រឡាញ់គណៈបកប្រឆាំងខ្លាំងពេកសូមបងប្អូនត្រៀមខ្លួនចាំចូលរួមបោះឆ្នោតឲ្យពួកនោះឆ្នាំ2023ទៅយល់ដែរទេរឿងថាឲ្យក្នុងឆ្នាំ2018នេះឬក៏2019នេះនឹងមានការបោះឆ្នោតឡើងវិញគឺអត់ទេសូមធានាថាសូនសេចក្តីសង្ឃឹមរបស់ពួកអ្នកស្មើនឹងសូនណែការអការអះអាងរបស់យើងគឺអញ្ចឹងតើបងប្អូនឯកភាពដែរទេសុំសួរប្រិមិត្តបន្តិចឯកភាពអត់ចង់សួរប្រិមិត្តថាសំឡងពោរបស់សំឡងស៊ីក្តីរបស់កម្មមនោវិជ្ជាក្តីសំឡងពោរបស់សហគមន៍អឺរ៉ុបក្តីរបស់អាមេរិកកាំងក្តីអត់បានសម្រេចទេយ៉ាងច្រើនបំផុតបានត្រឹមករណីលោកកឹមសខាមួយអាហ្នឹងក្រែងលោកបានអាចគិតថាមានផ្លូវខ្លះតែបើរឿងថាឲ្យសង្គ្រោះ CNP ឲ្យរស់ឡើងវិញឲ្យមានការបោះឆ្នោតឡើងវិញខ្ញុំថាអត់បងប្អូនជឿអញ្ចឹងដែរទេបើជឿសូមបងប្អូនជួយខមមិនថាជឿ CNP ស្មើនឹង0ឈ្មោះ CNP នឹងគ្មានទេទោះជាដល់អំឡុងពេលបោះឆ្នោតឆ្នាំ2023ក៏ឈ្មោះ CNP នឹងមិនអាចកើតឡើងបានទេព្រោះច្បាប់បានរំលាយបាត់ហើយបើបងចាំមើលតើការទូទាយរបស់អង្គប្រជាយើងត្រឹមត្រូវដែរអត់អត់ទេគ្មានសង្ឃឹមឡើយហើយកុំមកថាចាំមើល3ខែទៀត4ខែទៀតអីហ្នឹងក៏អត់ដែរខ្ញុំសុំសាកល្បងធ្វើការទុបទាយអំពីជំហររបស់សហគមន៍អឺរ៉ុប3ខែទៀតតាមការពិតសហគមន៍អឺរ៉ុបកំពុងតែដកខ្លួនចាំពិនិត្យមើលសកម្មភាពរបស់រដ្ឋាភិបាលទីក្រុងភ្នំពេញដល់ពោះជឿអត់សហភាពអឺរ៉ុបសហរដ្ឋអាមេរិកអូស្ត្រាលីសិតតែកំពុងតែបើកក្របភ្នែកចាំមើលសកម្មភាពរបស់លោកនាយករដ្ឋមន្ត្រីដែលលោកអញ្ជើញទៅអូនុយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៅអូនុយហ៎មិនមែនទៅអង្គុយលើឡៅទឿទេដូចអាមសៀសំទាំងស៊ីឡើយមែនអត់បើមិនឆ្លើយមែនដែរទេ
វត្តមានរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅអង្គការសហប្រជាជាតិគឺជាការអញ្ជើញជាផ្លូវការមិនមែនទៅអង្គុយលើឡៅទឿហើយត្រូវបង់លុយ6ដុល្លារឬក៏20ដុល្លារឬមួយក៏ហ្វ្រីដោយអាមសៀសំរាំងស៊ីឡើយនេះគឺជាការពិតហើយទាំងអាមេរិកទាំងអូស្ត្រាលីទាំងសហគមន៍អឺរ៉ុបពួកគេក៏កំពុងតែរង់ចាំមើលថាតើទំហំប្រជាពលរដ្ឋខ្មែរដែលងើបឡើងទៅធ្វើបាតកម្មប្រឆាំងនឹងវត្តមានរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅមុខអង្គការសហប្រជាជាតិវាមានទំហំប៉ុណ្ណាទៅឬមួយក៏ទំហំនឹងបរិមាណបងប្អូនខ្មែរដែលទៅស្វាគមន៍ក្រវីតុងជាតិកម្ពុជាស្វាគមន៍លោកនាយករដ្ឋមន្ត្រីនឹងច្រើនជាងណែពួកគេសៀបស្ទង់លើទៅលើមតិមហាជនពីព្រោះអាប្រទេសទាំងអស់ហ្នឹងវាគោរពលទ្ធិប្រជាធិបតេយ្យបងប្អូនយល់អត់វាមិនមែនគោរពសម្ដីរបស់សំរងស៊ីវាមិនមែនគោរពសម្ដីរបស់ជនច័ន្ទបតឬមួយក៏គោរពសម្ដីរបស់អីណាកម្មនុវិជាតែម្នាក់ដែរពួកវាកំពុងតែអត់មើលថាតើទំហំនៃការគ្រប់គ្រងឬក៏មិនគ្រប់គ្រងរដ្ឋាភិបាលនេះវាទំហំដូចម្ដេចទៅបងប្អូនយល់ចំណុចដែលខ្ញុំលើកនេះហីហើយគេនៅចាំអត់បន្តទៀតខែ10ចុងខែនេះថ្ងៃ27 28 29នេះសម្ដេចនាយកលោកទៅអង្គការសហប្រជាជាតិសារ៉ាត់អាមេរិកខែ10លោកនឹងទៅប្រជុំនៅអឺរ៉ុបនឹងតែម្ដងអញ្ចឹងឯងពួកនោះគេចាំអត់មើលលោកគ្នានៅអាមេរិកអ្នកគ្រប់គ្រងប្រមាណ%អាណាច្រើនជាងអាណាអ្នកគ្រប់គ្រងនិងអ្នកមិនគ្រប់គ្រងទំហំខ្មែរទៅក្រៅស្រុកអាណាច្រើនឬមួយក៏អាណាតិចទៅអឺរ៉ុបទៀតចាំមើលខ្មែរនៅអឺរ៉ុបគ្រប់គ្រងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហើយនឹងមិនគ្រប់គ្រងចាំមើលទំហំវាតើវាកម្រិតណាអាណាច្រើនជាងអាណាយល់ដែរទេបងប្អូនចំណុចហ្នឹងអញ្ចឹងហើយទើបបានជាសហគមន៍អឺរ៉ុបគេសម្រេចជាឯកច្ឆន្ទថាសុំទុកពេល3ខែដើម្បីរង់ចាំសង្កេតមើលតើទំហំប្រតិកម្មរបស់ប្រជាពលរដ្ឋខ្មែរទាំងក្រៅប្រទេសនិងក្នុងប្រទេសគេគ្រប់គ្រងដោយម្ដេចអូខេអមញ្ញមញ្ញអង្គប្រាយរបស់យើងបានលើកអំពីបញ្ហារឿងខ្មែរនៅក្រៅស្រុកចុះខ្មែរនៅក្នុងស្រុកវិញយើងធ្លាប់បានលើកប្រធានបទមួយអបអសាទរចំពោះភាពភ្ញាក់រលឹកការចេះដឹងរបស់ប្រជាពលរដ្ឋខ្មែរ
រជាពលរដ្ឋខ្មែរនៅក្នុងស្រុកបានសម្ដែងធ្វើឲ្យពិភពលោកមានការភ្ញាក់ផ្អើលភ្ញាក់ផ្អើលលើអីនៅក្នុងស្រុកខ្មែររឿងមួយដែលធ្វើឲ្យអង្គប្រុសប្រាជ្ញរបស់យើងចាប់អារម្មណ៍ជាទីបំផុតគឺនៅថ្ងៃទី10ខែកញ្ញានេះព្រឹកព្រលឹមឡើងក្នុងចិត្តរបស់ខ្ញុំបាទនឹកឃើញថាយ៉ាងតិចណាស់ក៏មានមនុស្ស10000នាក់ដែរនៅមុខផ្ទះកឹមសុខាពេលព្រោះពីយប់សំរងស៊ីក៏ស្រែកក៏ថាកឹមសុខាបានដោះលែងហើយអញ្ចឹងការរំពឹងទុករបស់ខ្ញុំបាទរបស់អង្គប្រុសប្រាជ្ញយើងនឹងគិតថាព្រលឹមឡើងនឹងមានមនុស្សខាត់ដូចទឹកគ្រឿងអញ្ចឹងទៅរងចាំទទួលស្វាគមន៍សាក់សួរសុខទុក្ខចង់ចាប់ដៃចាប់ជើងគ្រប់គ្រងកម្មសុខានៅមុខផ្ទះកម្មសុខាមិនតិចជាង10000អ្នកទេនេះគឺជាការរំពឹងទុករបស់ពុកប្រាជ្ញយើងក៏ប៉ុន្តែផ្ទុយមកវិញអត់មានវាឃើញអ្នកកសែតរ៉ប៉េះរបស់4-10-20ទេនឹងអ្នកគាំទ្ររបស់កឹមសុខា4-10-20នាក់ទៅបង្ហាញមុខចង់ជួបលោកកឹមសុខាតែបានត្រូវមេធាវីរបស់លោកកឹមសុខាចេញមកប្រាប់ថាអត់បានទេលោកកឹមសុខាអត់អាចចេញមកជួបបងប្អូនបានឡើយបងប្អូនយល់ចំណុចហ្នឹងឯងអាហ្នឹងហើយដែលធ្វើឲ្យពិភពលោកគេមានការភ្ញាក់ផ្អើលគេថាអាពិភពលោកក៏គេចង់មើលទំហំនៃការគ្រប់គ្រងរបស់ពួកសង្គ្រោះជាតិនៅកណ្ដាលទីក្រុងភ្នំពេញនេះតើវាប៉ប៉ុណ្ណាទៅបងប្អូនយល់ខ្ញុំនិយាយហ្នឹងឯងតែជាស្ដែងវាអត់មានមានតែអ្នកកសែតមកដំងស្វាប៉ិតដែរឬមួយក៏មិនប៉ិតឆ្លើយមុខផ្ទះកឹមសុខាយើងអត់មានឃើញមនុស្សភ្លុកទឹកភ្លុកដីទៅកកឹកកក្រេងបាទស្វាគមន៍លោកកឹមសុខាសោះអានឹងហើយអានឹងហើយដែលអង្គប្រុសប្រាជ្ញរបស់យើងចាប់អារម្មណ៍នៅមានទៀតបើនិយាយអំពីទំហំនៃការស្ទាបស្ទង់បតិឥឡូវនេះឮថាលោតឡើងដល់90ឬក៏91%ហើយមែនដែរទេហាមើលបងប្អូនជួយឆ្លើយតិចមើលនេះបងប្អូនមើលរូបឆ្លុកនេះមួយឡើយហ៎រូបធ្លុកនេះគេសរសេរជាន់លើរូបរបស់ជនច័ន្ទបតគេថាហាចាប់ហើយអញស្អីគេមានដល់ទៅ90%គ្រប់គ្រងលោកហ៊ុនសែននេះជារូបធ្លុករបស់អ្នកលេង Facebook
នៅមានទៀតនេះបងប្អូនមើលចាក់ស្ដែងនេះនេះគឺជាទំព័រ Facebook ណាជាផ្លូវការណារបស់របស់អ៊ីស្រាអែលឃើញប្រិមិត្តបាទនេះ90%បាទ90%ទល់ជាមួយនឹង10%មកទល់ដល់ម៉ោងនេះអាស៊ីសេរីអត់តន់លុបការស្ទង់មតិនេះទេក៏ប៉ុន្តែវាចម្លែកត្រង់ថាអាស៊ីសេរីអត់ហ៊ានប្រកាសអំពីលទ្ធផលនោះទេហើយសហគមន៍អឺរ៉ុបក៏ដូចជាអាមេរិកកាំងក៏ដូចជានៅនានាក៏ដល់បងប្អូនគេពិនិត្យមើលឃើញអញ្ចឹងគេថាបើសិនជាប្រជាពលរដ្ឋមិនគ្រប់គ្រងរដ្ឋាភិបាលទេអានឹងទើបគេប្រតិកម្មបងប្អូនអាចនៅចាំបានណាសម្ដីរបស់សំរងស៊ីគាត់និយាយតាំងពីច្រើនខែមកហើយគាត់ថាបើសិនជាយើងនាំគ្នាធ្វើបាតកម្មតក្រៅស្រុកអន្តរជាតិគេអត់ចាប់អារម្មណ៍ទេបងប្អូនមានចាំសម្ដីសំរងស៊ីគាត់និយាយអញ្ចឹងហ៎គាត់និយាយទៅសុខប្រាំងណាគាត់ថាយើងនាំគ្នាធ្វើបាតកម្មនៅក្រៅស្រុកក៏អត់គ្រប់គ្រាន់ទេក៏ដូចគ្នាក្រោយមកតមកក៏ឃើញអឺសូនារ៉ូអាកូនសូនារ៉ូក៏បានស្រែកដែរថាការធ្វើបាតកម្មនៅក្រៅស្រុកស្មើនឹងយន្តហោះស្លាប់មកចម្រៀងហោះឡើងអនុវត្តទេវាតរតែខាងក្រៅស្រុកនឹងហោះឡើងដែរមួយចម្រៀងទៀតនៅក្នុងស្រុកខ្មែរក្នុងស្រុកត្រូវតែឡើងធ្វើបាតកម្មដែរហ៎វាត្រូវចេះតើបងប្អូនមានចាំតែអត់អូឥឡូវនេះលោតដល់91ហើយបាទអរគុណច្រើនបាទមានបងប្អូនបោះតាម Telegram អំបញ្ញមិញមកប្រាប់ថាលោតរហូតដល់91%ហើយអាយ៉ាណាឥឡូវចាំមើលខ្ញុំនឹងទៅស្រង់យកទិន្នន័យអា91%ហ្នឹងយកមកចែកជូនបងប្អូនបន្តិចតើវាពិតមែនឬមួយក៏អីអូចប់ហ่ะ91មែនបាទបងប្អូន91បាទហើយបាទចប់គិតទៅជនច័ន្ទបុកប្រកាសពីថ្ងៃទី7ណាបាទមកទល់គ្នានឹងថ្ងៃនេះថ្ងៃទី14វាអាទិត្យនេះបាទតែអញ្ចឹងបាត់ហើយបងប្អូនអើយចាប់បាត់ហើយអីអួតទៀតឃើញទេយល់ដែរទេអញ្ចឹងខ្ញុំចង់ជម្រាបបងប្អូនជនរួមជាតិមិនថាក្នុងនិងក្រៅប្រទេសទេយកយោបល់របស់អង្គប្រុសប្រាជ្ញរបស់យើងយកទៅពិនិត្យនិងពិចារណាឡើងវិញទៅថាតើអាចយកជាការបានអត់
អាចយុត្តិការបានអត់EU គេទុកពេល3ខែគឺគេរងចាំមើលប្រតិកម្មរបស់ប្រជាពលរដ្ឋខ្មែរទី1នៅក្រៅស្រុកទី2នៅក្នុងស្រុកបើសិនជាប្រជាពលរដ្ឋខ្មែរងើបឡើងបះបោធ្វើមហាបាតកម្មប្រឆាំងជាមួយនឹងរដ្ឋាភិបាលកម្ពុជាឡើងរង្គើមេឃដូចពីជំនាន់ឆ្នាំ2013មែនណែអានឹងបងប្អូនណាពេលនោះ EU ក្តីអាមេរិកក្តីគេយកលេសហ្នឹងណាគេដាក់គំនាបយើងតែម្ដងផ្ទុយមកវិញបើសិនជាគេសម្លឹងមើលឃើញថាពលរដ្ឋខ្មែរអត់ឈឺក្បាលផងណាហើយបើពលរដ្ឋខ្មែរគេអត់ឈឺក្បាលគេជាយើងទាំងអស់គ្នាជាម្ចាស់ប្រទេសនេះគ្រប់គ្រងរដ្ឋាភិបាលរឿងអីអ្នកឯងដែលជាមនុស្សនៅក្រៅសោះនេះហឹងអីញ៉ៃអត់ទទួលស្គាល់ដូចនេះវាអត់ទៅវិញអាមេរិកក្តីសហគមន៍អឺរ៉ុបក្តីមិនអាចធ្វើការសម្រេចចិត្តជំនួសប្រជាជនកម្ពុជាទេអ្វីដែលយើងលើកឡើងបងប្អូនឯកភាពអត់អស់លោកឯងទាំងអស់គ្នាទោះជាអស់លោកឯងជាឪអាមហាអំណាចស្អីក៏ដោយលោកឯងអត់មានសិទ្ធិមកធ្វើការសម្រេចចិត្តជំនួសឆន្ទៈរបស់ប្រជាពលរដ្ឋខ្មែរបានឡើយលោកឯងជាប្រទេសគោរពប្រជាធិបតេយ្យលោកឯងត្រូវតែគោរពមតិភាគច្រើនបើពលរដ្ឋខ្មែរភាគច្រើនគេស្វាគមន៍ទទួលស្គាល់រដ្ឋាភិបាលរបស់គេហើយមានតែពួកភៀតតិចឥឡូវនេះវាធ្លាក់នៅដល់សល់តែ 9% ទេតែអត់បញ្ចាក់អញ្ចឹង 91% នេះសួរថាសហគមន៍អឺរ៉ុបអស់លោកសេរីអស់លោកឯងលោកសេរីហ្នឹងអស់លោកឯងទៅឈរខាងអា 9% ហ្នឹងអស់លោកឯងប្រំទាត់ចោលអារិញអា 91% ណែអាហ្នឹងមានបញ្ហាឃើញទេប្រជាពលរដ្ឋខ្មែរ 91% នឹងនាំគ្នាធ្វើបាតកម្មប្រឆាំងជាមួយនឹងការសម្រេចចិត្តរបស់នែឯងនេះមួយមួយវិញទៀតចំហដែលធំបំផុតដែលអង្គប្រុកប្រាជ្ញរបស់យើងចង់ជម្រាបជូនប្រិយមិត្តឲ្យបានជ្រាបថាកុំថាឡើយអាមេរិកកុំថាឡើយអូស្ត្រាលីកុំថាឡើយយូរ៉ូទាំង3នឹងផ្គុំគ្នាមកយ៉ាងម៉េចក៏ដោយក៏មិនអាចឈ្នះអង្គការសហប្រជាជាតិបានដែរស្ថាប័នអង្គការសហប្រជាជាតិគឺជាស្ថាប័នកំពូលរបស់ពិភពលោកមែនដែរទេបើស្ថាប័នអង្គការសហប្រជាជាតិគេមិនទម្លាក់ទង្ជ័យខ្មែរនេះបងប្អូនឲ្យមកដល់ដីទេបងប្អូនទុកចិត្តចុះគ្មានអ្នកណាធ្វើបែកគ្មានអ្នកណាធ្វើបែកកម្ពុជាទេបើសិនជាអង្គការសហប្រជាជាតិមើលឃើញថារដ្ឋាភិបាលនេះអត់ស្របច្បាប់ហើយគេហ៊ានចេញសេចក្តីសម្រេចមួយទម្លាក់ទង្គិចខ្មែរព្យួរអាសនៈអង្គការសហប្រជាជាតិឲ្យនៅទំនេរសិនឬមួយក៏ប្រគល់ឲ្យសំរងស៊ីអង្គុយអូអាហ្នឹងឲ្យវាអស់ចាអាហ្នឹងទើបយើងហៅថាអស់ចាមែន
យើងទទួលស្គាល់ថារដ្ឋាភិបាលនេះពិតប្រកបជាប្រៃផ្សៃខ្លាំងណាស់ដល់ថាអង្គការសហប្រជាជាតិក៏គេបោះឆ្នោតដកកៅអីយើងចេញដែរតើអត់ទេអត់ទេបងប្អូនតើរួចទេមិនចឹងតើរួចទេបើសិនជាអង្គការសហប្រជាជាតិក្តីសហគមន៍អឺរ៉ុបក្តីបើពួកគេមិនទទួលស្គាល់រដ្ឋាភិបាលរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះទេណាគេមិនអញ្ជើញឲ្យទៅចូលរួមឲ្យនាំតែល្អកកទេនៅអឺរ៉ុបក៏គេហៅអង្គការសហប្រជាជាតិក៏គេហៅប៉ុណ្ណឹងវាគ្រប់គ្រាន់ហើយណាបងប្អូនណាភ្ញាក់ខ្លួនទៅភ្ញាក់ខ្លួនទៅណាអស់ចិត្តទៅហើយយើងនាំគ្នាណាបងប្អូនណាខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាស្ងប់ចិត្តស្ងប់អារម្មណ៍ឈប់ជឿតាមការញុះញង់របស់អាមេសៀសំរងស៊ីឬក៏កូនស្រីកឹមសខាក៏ដោយពួកនេះអត់បានការអីទេអត់បានការអីទេបងប្អូនពួកនេះវាមានតែពេលឈ្លោះទាស់តែងគ្នាបោចសក់គ្នាចែមសក់នោះក្រុមក៏ដោយចែមសក់ទៅក្រុមអាសូនរានោះដោយសូនរាទៅក្រុមសំរងស៊ីនេះទៅដោយសំរងស៊ីទៅក្រុមកឹមសុខានេះទៅដោយកឹមសុខាទៅពួកគេជាអ្នកបែកបាក់បោចសក់គ្នារញ៉ៃរញ៉ៃពេញទីផ្សារនយោបាយនៅក្រៅស្រុកបងប្អូនត្រូវទទួលស្គាល់ពិតទទួលស្គាល់យកការពិតអាបញ្ហាហ្នឹងអ្នកដែលគួរឲ្យបារម្ភគឺពួកឯងឯនោះទេมันបាច់មានពេលឯណាមកវាយប្រហាររដ្ឋាភិបាលទីក្រុងភ្នំពេញទេពួកឯងនេះគ្រាន់តែរួបរមតែគ្នាឯងហ្នឹងឲ្យដើចង្កឹះបបាច់ហ្នឹងក៏ធ្វើមិនបានផងមែនដែរទេឆ្លើយមើលប្រិយមិត្តមកទល់នឹងម៉ោងនេះសំរងស៊ីទៅដល់សំរងស៊ីទៅ EU បើសិនជាសំរងស៊ីពិតប្រកបថាគាត់មានឆន្ទៈស្រឡាញ់កឹមសុខាមែនចង់រួបរមរស់ជាមួយនឹងកឹមសុខាមែនរួមរស់ជីវិតនយោបាយណាអឺម្លេះគាត់នឹងដឹកដៃនាងកឹមមនោវិជ្ជាឲ្យទៅអង្គុយតន្ទឹមគ្នាណានៅក្នុង EU ហ្នឹងធ្វើឲ្យវាផ្អើលមើលតែវាទៅអត់រួចអាពីរអ្នកហ្នឹងវាកំពុងតែខំគ្នាមែនតែអត់នេះឱកាសចឹងចឹងបាទបងប្អូនមើលនេះឃើញទេឱកាសចឹងចឹងហ៎បើសិនជាសំរងស៊ីពិតប្រកបជាមានឯកភាពផ្ទៃក្នុងបករបស់ខ្លួនល្អមែនណាវាអត់ត្រូវទុកអីនឹងឲ្យទៅនេះអញ្ចឹងត្រូវមាននាងកឹមមនោវិជ្ជាអង្គុយទំសំរងស៊ីរឿងអីទុកអាសនៈហ្នឹងទុកអាកៅអីនៅជុំវិញខ្លួនគាត់ហ្នឹងឲ្យទៅនេះចោលធ្វើអីអើបងប្អូនឆ្លើយមកនិយាយឲ្យការពិតឃើញសំរងស៊ីអង្គុយតែឯងហ៎ឯកឹមមនុស្សជាតិទៅដល់កឹមមនុស្សជាតិមិនដឹងទៅនៅកលៀតណាទេវាអត់ត្រូវគ្នាផងណាហ៎ហើយវាអួតឡើងថាវានឹងវាយសំពងរដ្ឋាភិបាលឲ្យ
ឲ្យរៀបដល់ដីផេះសូមបីតែខ្លួនឯងហ្នឹងឈរឈរមិនបានរឹងមាំផងឈរមិនបានរឹងមាំផងហើយហើយមកចំមកចង់វាយគេបាត់ចោលទូសັດហ្នឹងអូខេអូខេដែរទេឯកភាពដែរអត់អ្វីដែលអង្គពុកប្រាយរបស់យើងលើកអំបញ្ញមិញមានតែខ្លះបើថាអត់យល់ហើយអត់យល់ហើយទៅមិនមុខលំម៉ែអញទេអញខំនិយាយប៉ុណ្ណឹងហើយបើពួកឯងនៅតែមិនយល់ហើយទៅមិនមុខឯងទៅឪម៉ែអញឯណាយល់ហើយទៅនៅកាប់មុខជឿតាមអាមសៀសំរាំងស៊ីទៅអង្គុយលើឡៅទឿហ្នឹងហើយហើយថាឯងគ្រាន់បើទៅអាផេះហើយទៅបន្តប្រឆាំងទៀតទៅអញអត់ហាមគាត់ឯងទេអញប្រាប់ដោយស្មោះត្រង់បងនិយាយការពិតណាប្រិយមិត្តណាមុនពេលបោះឆ្នោតអង្គប្រុកប្រាជ្ញរបស់យើងចេះតែព្យាយាមទាញដើម្បីឲ្យបងប្អូនយល់អំពីការកតបកិច្ចនៃការបោះឆ្នោតឲ្យហោហែមែនចុងបញ្ចប់អង្គប្រាជ្ញរបស់យើងពិតជាបានបំពេញនៅទូនាទីនិងកាតព្វកិច្ចដ៏ត្រឹមត្រូវតែឥឡូវនេះអត់ពេលហើយអូនហែងមិនមកឲ្យទៅហែងមិនយល់ឲ្យទៅហែងមិនឯកភាពឲ្យទៅវាទើសក្បាលឯងទេហែងនៅផ្កាប់មុខនៅក្នុងភពនឹងទៅឯងកុំងើបមករួចឯងកុំងើបណានៅងាប់នឹងទៀតទៅពួកឯងមានប្រមាណពួកឯងមានប្រមាណតបស្វាហ៎អូខេហើយទៅបន្តខមមិនអាចអឺនៅខមមិនអញ្ចឹងទៀតទៅមិនទៅអញបើឈឺក្បាលអីជាមួយឯងអត់ទេអញលែងឈឺក្បាលហើយវើយចាប់ពីថ្ងៃនេះតទៅអង្គប្រុកប្រាជ្ញរបស់យើងបន្តនាំគ្នាដើរទៅមុខនាំគ្នាដើរទៅមុខម្ដងម្កាលបើសិនជាមានព្រឹត្តិការណ៍បោកប្រាស់ផ្សេងផ្សេងពីពួកអកតេនៅក្រៅស្រុកយើងចេញមុខបោកស្រ័យបើឯងអត់ទេហើយទៅអញមិនជឿក្បាលព្រោះអាពួកនេះបើយើងមិនចេញមុខទប់ទល់ទេអានឹងវាដូចជាឲ្យវាជីសេះលែងដៃនៅក្នុងសង្គម Facebook សង្គ្រាមចិត្តសាស្ត្រដាច់ខាតត្រូវតែតបតជាមួយឯងឲ្យទាន់ពេលវេលាអញមិនខ្វល់វាមិនយល់ហើយទៅណាបងប្អូនណោះត្រូវទេណោះយល់ហើយទៅយើងគិតតែគ្នាយើងអ្នកយល់ណោះអូខេយើងគិតតែគ្នាយើងអ្នកយល់ឡើយឯងរលាយអស់ហើយហ្នឹងអញទៅជឿក្បាលអីបើឯងបែកបាក់គ្នាមែនអស់អញថាម៉េចសំរាំងស៊ីទៅដោយសំរាំងស៊ីកំសខាទៅដោយកំសខាកំមនោវិជ្ជាទៅកំមនោវិជ្ជាហើយឯងមកអួតអាងថាឯងមកចង់ស្អីពេលដែលសហគមន៍អឺរ៉ុបសហគមន៍អឺរ៉ុបពីដំបូងគេអត់រំលឹកឈ្មោះសំរាំងស៊ីទេបងប្អូនគេឲ្យរដ្ឋាភិបាលហ្នឹងបើការចរចាជាមួយនឹងលេងណែកឹមសខាទៅអានេះប្រើពាក្យខុសអ្នកបកប្រែហ្នឹងគេបកយ៉ាងម៉េចខ្ញុំមិនយល់វ
ាអត់មានក្បួនវាអត់មានក្បួនរដ្ឋាភិបាលឯណាទៅចរចាជាមួយនឹងអ្នកទោសយល់ទេវាអត់មានផ្លូវដែលកឹមសុខាត្រូវរួចទោសអង្គព្រះប្រាជ្ញបាននិយាយហើយគឺមានតែកឹមសុខាលុតជង្គង់សុំទោសប្រជាពលរដ្ឋខ្មែរថាអ្វីដែលគាត់បាននិយាយគឺជាការខុសទេជាការលើសហើយអួតអាងទេមានប៉ុណ្ណាមិនមែនរឿងអីត្រូវឲ្យរដ្ឋាភិបាលទៅចរចាជាមួយនឹងកឹមសុខាផេះអ្នកដែលប្រើពាក្យនេះភ្លើប្រើពាក្យអត់ត្រូវខ្ញុំសុំបដិសេធអ្នកណាដែលប្រើពាក្យហ្នឹងស្អីគេស្អីគេឲ្យរដ្ឋាភិបាលប៉ាប៉ុណ្ណានៃទៅចរចាជាមួយកឹមសុខាវាផេះអាល្ងងស្អីគេវាធ្ងន់ណាស់ប្រើពាក្យហ្នឹងហ៎អត់ទេរឿងពិតគឺកឹមសុខាត្រូវអោនក្បាលសុំទោសប្រជាពលរដ្ឋខ្មែរថាអ្វីដែលគាត់បាននិយាយគឺជារឿងខុសទេជារឿងអួតអាងទេអានឹងទៅកែឡូវាមានសង្ឃឹមបានរួចខ្លួនខ្លាមែនអត់អានេះវាជីវិតដែលកមិនថាអាចអាយុមែនដែលកមិនថាក្តោអនាធិបមើលឲ្យហក់មកអញអានខមិនឯងនេះវាជីវិតបានកមិនថាអាចម្ដងទៀតហើយអាចពីរដងឯងមកឯទៀតមកទៀតមើលមកច្រើននេះមើលហើយបាត់អាទីសេងអាទីសួយអីវាប្រកាច់យកទៅណាឲ្យមានតែពីរគ្រាប់ហ្នឹងឯងចំ1000អ្នកឥឡូវហើយមកខែឥឡូវហើយមើលជួយแชร์មកប្រើទៀតមើលប្រិមិត្តឲ្យបានចាប់បានមកខែបាទមែនខ្ញុំបាននិយាយរឿងហ្នឹងយូរហើយពីរឿងបញ្ហាវាសនារបស់កឹមសុខាគឺវាអញ្ចឹងតោះជួយแชร์ម្នាក់មកគ្រាប់ទៀត